រងអង្គដល់ល្អសែនប្រណិតនេះជាគុណនិតស្នាដៃរបស់ខ្មែរដូចជាផលបុណ្យសូមជួយរក្សាថែវត្តនភាពខ្មែរត្រូវតែមានសង្ឃឹមខ្មែរយើងជាពូជអ្នកសាងអង្គមានសាមគ្គីធម៌ល្អដល់អ្វីអ្វីចរិញអំណំជាយាមថ្លាថ្លៃកំពូលប្រាំមានន័យកំពូលបញ្ញាញាណយើងទាំងអស់គ្នាសមនឹងខ្លាំងណាស់ទាំងក្មេងទាំងចាស់បានកាត់មកជាកូនខ្មែរមានក្រុមវណ្ណៈក្រុងចំការស្រែក្រមពុនលឺខែលើដែនដីសវណ្ណភូមិរួចពីសង្គ្រាមកំណៃខូខើបងប្អូនរស់នៅដោយក្តីសុខសាន្តមានម្ហូបអាហារនិងលំនៅឋានជួបជុំសន្តានមានសុភមង្គលក្នុងទឹកមានត្រីក្នុងដីមានរ៉ែលើដីមានស្រែមានដំណាំដាំដុះបន្លែបង្ការផល